សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបញ្ចប់បេសកកម្មជាគណៈកម្មការភ្លាមសុកស្រីនាងបានរៀបរាប់ទាំងរំភើបបែបនេះកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol Junior រដូវកាលទី1បានបញ្ចប់ទៅយ៉ាងរលូនកាលពីរាត្រីថ្ងៃទី29ខែធ្នូឆ្នាំ2019ម្សិលមិញនេះដោយម្ចាស់ពានរង្វាន់លេខ1បានទៅលើបេក្ខជនភឿនសុភ័ក្រមកពីខេត្តកំពង់ចាមក្រុមការអបអរសាទរពីសំណាក់មហាជនជាច្រើនជាពិសេសគឺគណៈកម្មការទាំង3រូបតែយ៉ាងណាដោយដែលប្រិយមិត្តភ័ក្រច្រើនបានជ្រាបរួចមកហើយថាសុកស្រីនាងទៅតែក្តោបបានតំណែងជាគណៈកម្មការនៅក្នុងកម្មវិធីលំដាប់ពិភពលោកលើកដំបូងប៉ុណ្ណោះគណៈបេសកកម្មជាគណៈកម្មការបានបញ្ចប់ដោយជោគជ័យក្រោយកម្មវិធីរកឃើញម្ចាស់ជ័យលាភីលេខ1សុកស្រីនាងបានបង្ហោះសារយ៉ាងរំភើបមួយនៅលើបណ្ដាញសង្គមតារាចម្រៀងរូបនេះបានរៀបរាប់ថាបន្ទាប់ពីបានឆ្លងកាត់នៅបទពិសោធន៍ថ្មីជាច្រើនខែកន្លងមកទីបំផុតបេសកកម្មមួយនេះបានបញ្ចប់ជាស្ថាពរដោយរលូនអរគុណសម្រាប់គ្រប់យ៉ាងដែលបានបង្រៀនខ្ញុំចេះអត់ធន់រឹងមាំជានិច្ចក្នុងការងារខ្ញុំពិតជាមានក្តីសោមនស្សរីករាយពេញចិត្តនឹងទទួលការងារមួយនេះតួនាងខ្ញុំធ្វើមិនទាន់បានល្អគ្រប់គ្រាន់ក៏ដោយទន្ទឹមនឹងនោះដែរសុកស្រីនាងក៏បានអរគុណជាពន់ពេកដល់ក្រុមគ្រួសារដែលជាកម្លាំងចិត្តយ៉ាងធំធេងក្នុងការបំពេញបេសកកម្មមួយនេះនិងជាពិសេសអ្នកនាងក៏បានថ្លែងអំណរគុណដល់ទស្សនិកជនទាំងអស់ផងដែរចាក្រោយពីរកឃើញម្ចាស់ពៀន Cambodian Idol Junior រដូវកាលទី1គណៈកម្មការមួយរូបគឺអ្នកនាងសុកស្រីនាងបានបង្ហោះសារបង្ហាញអំពីក្តីរំភើបក៏ដូចជាមានការសោមនស្សរីករាយជាខ្លាំងដែលទទួលបានការងារដ៏ល្អមួយនេះដែលធ្វើឲ្យអ្នកនាងទទួលបានទាំងបទពិសោធន៍និងបានបង្ហាញសមត្ថភាពរបស់ខ្លួនទៅកាន់ទស្សនិកជនក៏ដូចជាបានផ្ដល់គុណលឺល្អល្អដល់បងប្អូនកុមារកម្ពុជាផងដែរចា៎ហើយតេតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា